បំណងប្រាថ្នាចង់បានរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីផងដែរចាសសូមអរគុណ
ទៅនឹងការចាក់វ៉ាក់សាំងកូវីដ-19នេះក៏ត្រូវបានលើកជំទាវវិជ្ជមិត្តអបណ្ឌិននៅបានលើកឡើងផងដែរថាវ៉ាក់សាំងកូវីដ-19ប្រភេទស៊ីណូវ៉ាក់គឺចាក់បានសម្រាប់មនុស្សចាប់ពីអាយុ18ឆ្នាំឡើងទៅអត់មានកំណត់ដោយវ៉ាក់សាំងកូវីដ-19ប្រភេទស៊ីណូវ៉ាក់នោះទេប៉ុន្តែថ្មីៗនេះក្រសួងសុខាភិបាលក៏ទទួលបានព័ត៌មានថាវ៉ាក់សាំងកូវីដ-19ស៊ីណូវ៉ាក់ក៏កំពុងតែកែតម្រូវដូច្នេះក្រសួងនឹងសិក្